ខ <mí> ្ញុំប្រកាសនារយើងខ្ញុំសូមធម្មសការចំពោះប្រធិរាណុធិរៈគ្រប់ប្រអាចនិងសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះយើងខ្ញុំទាំងពីរនាក់មកជួបគ្នាតិចតិចអំពីអាស alhabhūjī ជាការបិទណាស់ពិធីដ៏សំខាន់នៅក្នុងប្រពុទ្ធសាសនាមួយនេះគឺបានរៀបចំឡើងនៅក្នុងប្រទេសកម្ពុជារបស់យើងហើយក៏ដូចជាវត្តអារាមនានា ថានៅក្នុងប្រទេសកម្ពុជាឬក៏នៅក្រៅទេគឺបានរៀបចំរួចទៅហើយប៉ុន្តែថ្ងៃនេះមានខ្ញុំគិតថាគួរតែ លើកយកបរិធានប័តអសានហៈបូជានេះមកទេជែកជាមួយនឹងលោកគ្រូប្រយោគថាបរិធានប័តនេះនៅតែមានភាពចាំបាច់និងសំខាន់ដែលយើងជាអ្នកសិក្សាឆ្វេងយល់នឹងគួរតែសិក្សាឆ្វេងយល់បន្ថែមទៀតថាតើវាមានអត្ថន័យសំខាន់បបែបណាហើយក្នុងនាមយើងជាពុតបរិស័ទនឹងតើគួរយើងនឹងបប្រតិបត្តិឬក៏ចូលរួមចំណាយយ៉ាងដូចមិនដីខ្លះនៅក្នុងពិធីថ្ងៃនេះផងដែរ ហ <Sess> ើយម្ចាស់ម៉ាញ់នេះយើងក៏បានសែននូវវីដេអូមួយដែលនាងខ្ញុំបានផលិតកាលពីឆ្នាំមុនដូច្នេះទៅក៏កត់ថាវីដេអូនឹងចូលរួមចំណាយនៅក្នុងពិធីនេះនៅប្រសាមាញ់រួចហើយតែថ្ងៃនេះខ្ញុំនឹងជម្រាបសួរទៅលោកគ្រូនៅសំណួរចិញ្ចាននឹងចិញ្ចានដែលខ្លួនឯងនេះក៏ចង់សិក្សាបន្ថែមទៀតផងដែរ ហើយក៏បងប្អូនអ្នកដែរចង់ឆ្ព្វយល់អំពីពិធីប៉ុននេះនៅក្នុងប្រពុតសាសនាក៏ខ្ញុំគិតថាអ្នកទាំងអស់គ្នានឹងមានចំណល់ជាច្រើនដូចនឹងខ្ញុំដែរអញ្ចឹងដំបូងនេះគឺនឹងខ្ញុំចង់ឲ្យលោកគ្រូបានជម្រាបទៅបងប្អូនទាំងអស់គ្នាអំពីភាពសំខាន់ឬក៏យើងថាអត្តន័យប៉ុន្តែនឹងខ្ញុំបានដឹងខ្លះខ្លះដែរនៅក្នុងថ្ងៃនេះគឺយើងមានភាពសំខាន់5យ៉ាងដែរទី1គឺជាថ្ងៃចាប់ពតិសន្ធិ នៃព្រះសមាសម្ពុតព្រះបរមគ្រូនៃយើងចាថ្ងៃឲ្យចំណ័យសំខាន់ទី2គឺការចែងសั่งភ្នួរចំណ័យសំខាន់ទី3គឺការធ្វើធម្មច័ចាហើយចំណ័យសំខាន់ទី4នោះគឺថ្ងៃកំណើតនៃព្រះសង្ឃសាវករបស់យើងហើយចំណ័យទី5ចុងក្រោយគឺយមមកបដិហាចាគឺជាចំណ័យទី5នៅមានចំណ័យច្រើនដែលនាងខ្ញុំក៏ចង់ឆ្វេងយល់នៅថ្ងៃនេះផងដែរចានាងខ្ញុំសូមជូនទៅតាមលោកគ្រូចាបាទ អរគុណនាងកសុំនមស្ការចំពោះព្រះសង្ឃគ្រប់ប្រអង្នឹងជម្រាបសួរពុកមែបងប្អូនគ្រប់គ្នាផងដែរអឺមែនតែនទៅពិធីអាសាឡហបូជានេះគឺដូចយើងដាក់ឈ្មោះថាអាសាឡហនឹងដូចយើងហៅថាអាសាតអាសាតនឹងឯងដោយពិធីហ្នឹងយើងប្រ rup ធ្វើនៅថ្ងៃពេញបរមីខែអាសាត ដូច្នេះហើយបានជាយើងហៅថាជាពិធីអសាលហបុជិដើម្បីរំលឹកដល់ព្រឹត្តិការណ៍សំខាន់សំខាន់ដោយដែលនាងបានរៀបចំអបាញ់មិញនេះឯងចាអរគុណខ្លាំងណាស់លោកគ្រូសម្រាប់ខ្ញុំតល់ចំណុចទី1គឺការចាប់បតិសន្ធិចំណុចទី2គឺការចេញសាងភ្នូ គ <laughs> <pads> ឺនេះខ្ញុំដូចជាមិនពិបាកជុលច្រើនទេហើយចំណុចទី5ក៏នឹងខ្ញុំហាក់បែបដូចជាយល់នៅអត្តន័យនឹងបានច្បាស់ដែរប៉ុន្តែនៅត្រង់ចំណុចទី3គឺតាក់តងតនឹងធម្មចៈនៅតែមានចម្ងល់ថាតើនៅត្រង់ចំណុចទី3ហ្នឹងឬក៏លោកគ្រូគាត់ថាចំណុចទី1ទី2ឬក៏ទី5ដែលខ្ញុំរៀបរាប់តែខ្ញុំយល់លោកគ្រូគាត់ថាគួរតែចង់ពន្យល់នៅត្រង់ចំណុចណាឲ្យច្បាស់ហ្នឹងក៏ខ្ញុំសូមយើងលោកគ្រូជួយពន្យល់បន្ថែមផងដែរចា៎បាទខ្ញុំក៏គិតថា ព្រះថេរានុថេរៈនិងពជាពុទ្ធបរិស័ទយើងបានយល់ច្រើនដែរហើយតែនៅឡើយយុវជនទៅច្រើនឬក៏បងប្អូនដែលមិនធ្លាប់បានចាប់អារម្មណ៍ទៅវត្តធម្មតាក៏ប៉ុន្តែមិនបានចំណាយពេលគ្រប់គ្រាន់ដើម្បីឆ្វេងយល់រឿងហ្នឹងក៏នៅតែមានការមិនដឹងអញ្ចឹងអញ្ចឹងយើងនិយាយបន្ថែមទៅក៏มันជាបញ្ហាអីដែរ ការចុះចាប់បដិសន្ធិនេះមិនមែនការចុះចាប់បដិសន្ធិរបស់បុគ្គលណាទេគឺការចុះចាប់បដិសន្ធិរបស់ព្រះពុទ្ធបรมគ្រូនៃយើងនៅក្នុងផ្ទៃនៃព្រះវរមេត္តាគឺព្រះនាងសិរិមហាមីយាហើយក៏ជាការបដិសន្ធិចុងក្រោយបំផុតនៃចិត្តកំណត់របស់ព្រះអង្គតើយើងយល់ថ្ងៃនេះមកជាទីរលឹកជាទូទៅជាតិគឺជាຕົកប៉ុន្តែវាជាຕົកចុងក្រោយ ហើយមនុស្សយើងបប្រតិបត្តិមេគាបធនហ្នឹងគឺចង់ទៅដល់ចំណុចមួយគឺចង់ទៅដល់ចំណុចទុកចំក្រោយអញ្ចឹងបន្តពីទុកចំក្រោយឲ្យវាលែងមានទុកប៉ុន្តែជាតិរបស់យើងទាំងអស់គ្នានេះអឺវានៅតែជាទុករហូតវាមិនមែនជាទុកចំក្រោយនៅក្នុងភេទជាបុទ្ធជនតើបអឺជាតិគឺការចាប់បដិសន្ធិរបស់ព្រះបរមគ្រូហ្នឹងក៏ជាទីរលឹករបស់យើង ទី1វាជីទុកចំក្រោយទី2ក៏ព្រោះតែថ្ងៃនោះទើបនាំឲ្យមានការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែរហើយការចិញ្ចប៊ូនោះក៏តែយើងហៅតាមពាក្យជាពាក្យនៅក្នុងភាសាអ្នកគ្រប់សាសនាហៅថាសាងមហាអភិនិស្សកម្មគឺការចិញ្ចសាងភ្នោះរបស់ ព្រះបរមគ្រូនៃយើងគឺព្រះសម្មាសម្ពុទ្ធនឹងក៏នៅថ្ងៃពេញបរមីខែអាសាឍដែរតើយើងនឹករលឹកដល់ថ្ងៃនោះហើយចំណុចទី3ជាអ្វីនាងចាចំណុចទី3នេះគឺតកតងទៅនឹងធម្មចៈចាធម្មចៈអឺអញ្ចឹងខ្ញុំសូមពន្យល់ពាក្យថាធម្មចៈចៈកចកជងកឬកជងរអឺមានន័យថាជាកងឬកជាកវល ចឹងពាក្យថាធម្មចៈមាននេតធោវិលធោវិលហ្នឹងអឺមួយវិលទៅរោទុកមួយទៀតវិលទៅរោសុខអឺទុខសមុទយសច្ចៈដែលហៅជាភាសាថោថាតណ្ហាឬក៏លោភៈនឹងឯងគឺវិលទៅរោទុខអរិយសច្ចៈរីអរិយមអង្គ8គឺជាធោវិលទៅរោ នេរតគឺព្រះនិព្វានអញ្ចឹងបានជាធัวហ្នឹង៤ហ្នឹងហៅថាធម្មចៈជាបឋមទេសនាធម្មចៈនេះឯងគឺជាបឋមទេសនាបឋមទេសនាមានន័យថាទេសនាលើកដំបូងបំផុតរបស់ព្រពុទ្ធបន្ទាប់ពីព្រះអង្គត្រាស់ដឹងបាន២ខែព្រះអង្គត្រាស់ដឹងនៅពុទ្ធគយេហើយព្រះអង្គទ្រង់យាងដោយបាតផ្ទាល់ពីពុទ្ធគយាទៅដល់ព្រៃឥសិពតនមគតិយវ័នដែលជាកន្លែង អីស័យទាំង5ហៅថាបញ្ចវគីនោះដែលកាលព្រះអង្គទុបុះដំបងក៏ជួយថែរ្សាព្រះអង្គដែរប៉ុន្តែដល់ពេលព្រះអង្គត្រឡប់ចូលស ாய் នៅចង្ហាន់របស់នាងសិជាតាវិញក៏បែរជាគិតថាខំអត់បាយអត់ទឹកធ្វើទុករកកិរិយាប៉ុណ្ណឹងឲ្យមិនបានត្រាស់ឥឡូវបែរមកឆាន់ចង្ហាន់វិញទៅរត់ត្រាស់ដល់ឯណាឃើញក៏រត់ចោលព្រះអង្គមកឃើញទេដូច្នេះបានព្រះអង្គ បបតពិសោចង្ហាន់នាងសិជាតាហើយព្រះអង្គបានត្រាស់ដឹងព្រះអង្គនៅតែនឹករលឹកឃើញគុណរបស់អិស័យទាំង5ហ្នឹងថាបោះទាំង5ហ្នឹងធ្លាប់ទំនុកបំរុងជួយថែរសាព្រះអង្គអញ្ចឹងបានថាទឹកបតីព្រះអង្គនេះយើងយើងសិក្សាពីកន្លែងហ្នឹងថាមនុស្សយើងធ្លាប់រួមរស់ជាមួយគ្នាហើយតែរត់ចោលគ្នាហើយយើងពិបាកនិងនឹងទៅជួយទៅសង្គ្រោះវិញណានឹកនឹកសេចក្តីល្អមិនឃើញក្នុងកាលយកអាសេចក្តីអាក្រក់បន្តិចចុងក្រោយណាស់ឱ្យគេរត់ចោលបន្តិចហ្នឹងឯង នឹងហើយចាំមើលថាអញជោគជ័យអញឈប់តររទោះបីក្រុមសតកំររជាមួយគ្នាយ៉ាងម៉េចក៏ដោយតែចុងក្រោយគេលះបងរត់ចោលបន្តិចហ្នឹងវាបានអាសក្ដិដែលល្អពីមុនមកតែព្រះអង្គអត់ទេអឺការដែលបញ្ញវគីចាក់ចោលព្រះអង្គនេះក៏វាមានហេតុផលដែលគូអឲ្យបញ្ញវគីចាក់ចោលដែរពីព្រោះมันមិនមិនជាគំនិតអាក្រក់អីទេដោយសារបញ្ញវគីយល់ខុសទៅលើកិច្ចប្រតិបត្តិ ថាខំប៉ុណ្្នឹងមិនបានសម្រេចផងចោះទម្រាំតមកបរិភោគវិញធ្វើម៉េចនឹងបានសម្រេចដូច្នេះយើងអស់សង្ឃឹមថាព្រះសទ្ធ័ននឹងបានត្រាស់យើងនៅជាមួយព្រះអង្គទៀតក៏មិនអាចរកធូរអីឃើញដែរហើយក៏គិតថាព្រះអង្គនឹងមកជាប់ជពៈនឹងអារសអាហារនឹងនឹងតែជាជារកសតណ្ហាវិញដូច្នេះមិនអាចរកផ្លូវត្រាស់ដឹងឃើញអញ្ចឹងការចាក់ចេញនេះមិនមែនដោយគុណំដោយកំហឹងដោយអីដោយយល់ខុសចំពោះការប្រតិបត្តិហ្នឹងដល់ពេលព្រះអង្គត្រាស់ដឹងហើយ ពិចារណាមើបបកុលណាដែលគួរប្រោះមិនគួរប្រោះមើលទៅគ្រូទាំងពីរដូចជាអាឡារតបោះនិងឧតកតបោះដែលព្រះអង្គចូលទៅរៀនជាមួយនោះក៏បានស្លាប់អស់ហើយបន្ទាប់មកក៏ឃើញនណាដែលយើងគួរដឹងគុណមុនគេគឺបញ្ញវគីហ្នឹងហើយដែលជាអ្នកជួយការពារព្រះអង្គនៅពេលដែលព្រះអង្គធូរទុករករាក្នុងឯងអញ្ចឹងព្រះអង្គទ្រង់និមន្តទៅរលដោយមិនចាំបាច់និមន្តយើងឃើញបប្រតិអស់ចាណាមិនចាំបាច់ដល់គេនិមន្តទេឃើញទេទូលរូនអ្នកដែលរត់ចោលព្រះអង្គទៀត អាយទាំងដែលបញ្ញវកីពេលនោះឃើញព្រះអង្គមកពីចម្ងាយស្គាល់ថាជាព្រះអង្គហើយណាត់គ្នាថាយើងកុំក្រោកទៅទទួលយើងកុំនិយាយរកយើងក្រាន់តែឲ្យអាសនៈបានហើយចង់អង្គុយអង្គុយតើប៉ុន្តែមនុស្សដែលមានបត្តីស្អាតទៅពីចម្ងាយដោយប្រភ័កមានពោពេញដោយទឹកបត្តីមេត្តាករណាទៅដោយទឹកមុខមិនចងគំនុំទៅដោយផ្ដាល់សេចក្តីស្រឡាញ់ ពេលដែលទៅចិត្តនឹងស្រាប់តែបញ្ញវកីនឹងភ្លេចអពីសន្យាថាកុំកុំក្រោកទទួលកុំថ្វាយបង្គំកុំនិយាយរស្រាប់តែលុតជង្គង់ថ្វាយបង្គំភ្លេចអពីនឹងអស់ទៅឃើញគិតសេចក្តីល្អណាភិបអស្ចាររបស់ព្រពុទ្ធគឺយកសេចក្តីល្អទៅអញ្ចឹងអញ្ចឹងទៅក៏បានលុតជង្គង់ថ្វាយបង្គំក្រាលអាសនៈថ្វាយព្រះអង្គទៅបានបងសំដိုင်းនៅធម្មចៈនឹង នឹងធម្មចៈនឹងឯងគឺជាញាយធរដែលយើងហៅពាក្យថាញាយធរញាយធរមានន័យថាធัวដែលគួរត្រាស់ដឹងធัวដែលគួរដឹងអត់មានធូនាគួរដឹងជាងធូននឹងឯងដែលហៅថាញាយធរមកពីញាធិធនឹងប្រែថាដឹងឲ្យអិយៈនឹងប្រែថាគួរកប់បីត្រូវធัวដែលត្រូវដឹងធัวដែលគួរដឹងនឹងជាងឲ្យព្រះអង្គបានបញ្ជាក់ឲ្យបញ្ញវគីនឹងបានបានច្បាស់នៅក្នុងធัวនឹងថាព្រះអង្គត្រាស់ដឹងហើយ អីបងសួរថាពីមុនអ្នកដែលលើតថាគតថាបានត្រាស់ដឹងអត់ពីមុនតថាគតមិនដែលលើអនុស្សតិសធម្មេសច្ចៈក្នុងឧបតេញ្ញាក្នុងឧបេតបញ្ញាថាងៀនកើតឡើងហើយដល់តថាគតដែលពីមុនតថាគតមិនដែលលើមិនដែលលើណាស់និយាយរឿងហ្នឹងมันធ្លាប់មានมันធ្លាប់លើពីមុនមកប៉ុន្តែពេលនេះបញ្ញានោះបានកើតឡើងចំពោះតថាគតហើយថានេះជាទុ khắc សច្ចៈនេះជាហេតុនាំឲ្យកើតទុ khắc ហេតុទុ khắc สมุทัย ថានេះជានេរោតជាស្ទីររំលត់ទុកពិតប្រាកដហើយនេះជាមេជាផ្លូវនាំទៅរកទីរំលត់ទុកអញ្ចឹងជាប់នៅពធរនឹងមកអញ្ញកនដញ្ញៈក៏បានអឺសម្ដែងនៅចោតតាបញ្ញបុគ្គលអឺតាមពិតអញ្ញកនដញ្ញៈនឹងឈ្មោះលោកมันឈ្មោះអ៊ីចឹងឈ្មោះលោកឈ្មោះកោណ្ឌញ្ញាប្រាម កੌនដញ្ញាព្រៀមជាព្រៀមម្នាក់ក្នុងចំណោមព្រៀមរាប់រយអ្នកគេជ្រើសយក8អ្នកដើម្បីទួទាយព្រះអង្គកាលដែលព្រះអង្គនៅជាបេប៊ីបេប៊ីរជ្ជកុមារហ្នឹងហើយអឺដែលព្រៀម8អ្នកផ្សេងហ្នឹង7អ្នកទៀតនឹងលើកមរៀម២ថាបើព្រះអង្គនៅរជ្ជវង្សនឹងបានជាស្តេចចាក់ហើយបិជាញបុសនឹងក្លាយជាគ្រូជាសាស្តានៃពិភពលោកប៉ុន្តែកੌនដញ្ញាព្រៀមលើកតែមួយហើយ លក្ខណៈរបស់ព្រះអង្គដោយមើលទៅលើមហាបុរិសលក្ខណៈរបស់ព្រះអង្គថារាជកុមារនេះមានផ្លូវតែមួយគត់គឺទៅបុះនឹងคล้ายជាអ្នកត្រាស់ដឹងនឹងคล้ายជាគ្រូនៃទេវតានិងមនុស្សទាំងឡាយប៉ុន្តែទីបំផុតទីនៅទីទីចុងក្រោយខ្លួនឯងក៏អត់ជឿការទីខ្លួនឯងរត់ចោលព្រះអង្គនឹងមកពីមិនទុកចិត្តអាការទីរបស់ខ្លួនឯងហ្នឹងហ្នឹងតែអྨិច្បានលោកបានឈ្មោះមកជាអញ្ញាករដញ្ញៈដែលពីមុនលោកមានឈ្មោះតែកោនដញ្ញៈទេដោយសារពេលដែល បងប្រកាសសច្ចធម៌នឹងអញ្ញាករតញ្ញៈនឹងគឺខូនដូចព្រះអង្គអញ្ចឹង៤អង្គទៀតគ្រាន់តែចាំឲ្យនឹងយល់ជាជា understanding ដូចយើងអញ្ចឹងដូចយើងធម្មតាយើងយល់ថានេះអីដោយដោយលក្ខណៈគិតតែម្នាក់ក្នុងចំណោម5គឺកោណ្ឌតញ្ញាព្រៀមនឹងគឺថាព្រះអង្គឃើញមិនឃើញចឹងដូចព្រះអង្គដែរអញ្ចឹងឯងបានព្រះអង្គឧទានឧទានន័យសិនឹងមានថាព្រះអង្គឧទានថាអញ្ញាសិវៈតភោកោណ្ឌតញ្ញោជាភាសាបាលីហ៎ អញ -ya ្ញាសិវៈតពោកោណ oh, no ្ឌញ្ញោបើយើងប្រែតាមពាក្យបាលីនោះថាកោណ្ឌញ -so ្ញោរីកោណ្ឌញ្ញៈថាកោណ្ឌញ្ញៈអឺ ph ោដល់ចម្រើនមានន័យថាកោណ្ឌញ្ញៈដល់ចម្រើនអញ្ញាសិបានដឹកច្បាស់ហើយវៈតៈមានន័យអោណោអោណោកោណ្ឌញ្ញៈដឹកច្បាស់ហើយអញ្ចឹងយោអពាកថាដឹកច្បាស់នោះយកមកភ្ជាប់ជាមួយនឹងអឺពាកកោណ្ឌញ្ញៈនឹងវាទៅជាអញ្ញា កោណ្ឌញ្ញៈកតសិចេញមកមិននៅជាអញ្ញាកោណ្ឌញ្ញៈនឹងចឹងបឋមទេសនាដំងនឹងគឺជាធម្មចកប្បវត្តនៈសូតនឹងឯងហើយទាំង5អង្គនឹងក៏បានបូសជាអេហិភិក្ខដោយមិនចាំបានជាមានទុយរោចវោអីណាទេដោយសារលោកធ្លាប់សន្សំធ្វើចិត្តវរៈទានពីពុបជិតមកនៅពេលដែលព្រះអង្គលាតបរោះទៅថាអេហិភិក្ខ អេហិហិម្នាក់ណេចូលមកជាភិក្ខុចោះប្រែថាអញ្ចឹងអេហិភិក្ខុនឹងគឺជាពាក្យរបស់ព្រះអង្គទេតែយើងហៅយើងថាទៅលោកបុស្សជាអេហិភិក្ខុលោកបុស្សជាអេហិភិក្ខុនឹងហាក់ដូចជាមាននាមអីមួយប៉ុន្តែតាមពុទ្ធពាក្យថាអេហិភិក្ខុប្រែថាចូលអ្នកមកជាភិក្ខុចោះប្រែថាអញ្ចឹងគឺគឺមានតែប្រពុតទេដែលអាចបំពុះភិក្ខុឲ្យជាអេហិភិក្ខុដោយមិនចាំបាច់ទៅរួសបងជាមួយឯណាគ្រាន់តែព្រះអង្គថាអេហិភិក្ខុប៉ុណ្ណឹងសក់កអោះ បាត់សំលឹកបំពេអោះជាវោប្រដាប់ហើយស្រេចហ្នឹងហៅថាអេហេភិកប៉ុន្តែมันមិនមែនគ្រប់គ្នាតែងតែបានអញ្ចឹងទោះបីជាជួបឧប្បុតក៏ដោយបើខ្វះនៅចិត្តវរៈទានដែលធ្លប់បំពេញពីពុព្ភជិតមកក៏មិនអាចបានជាអេហេភិកដែរបាក់ក្បាលមែនទេខ្ញុំតែបតានយល់នៅអត្តន័យនៅត្រង់កន្លែងនេះច្បាស់ផងដែរចាខ្ញុំមានសំណួរមួយបើតាមតែលោកគ្រូមានប្រសាសន៍បញ្ឆៃមិញនេះគឺ នៅថ្ងៃហ្នឹងគឺជាថ្ងៃសំខាន់បន្ទាប់ពីព្រះពុទ្ធអង្គបានត្រាស់ដឹងរយៈ២ខែហើយក៏ចាប់ផ្ដើមធ្វើដំណើរផ្សព្វផ្សាយនូវមេគាព្រះពុទ្ធអវាទរបស់ព្រះអង្គបានត្រាស់ដឹងនោះតើអ្នកទាំង4គឺជាមនុស្សទីមនុស្សមួយក្រុមមនុស្សទី1ដែលបានស្ដាប់ធម៌ព្រះអង្គមុនគេឬក៏យ៉ាងណាចាអាចថាអ៊ីចឹងក៏បានជាបឋមទេសនាពីព្រោះមកតាមផ្លូវទុបីជួបមនុស្សម្នា ប៉ុន្តែប្រហមអត់បានសម្ដែងធត់ទេចាហ្នឹងហើយគឺជាមនុស្សដែលបានស្ដាប់ធម៌មុនគេ5នាក់ហ่าថាបញ្ញវគីហ្នឹងបញ្ញវគីចាអញ្ចឹងនេះជាចំណុចថ្មីមួយវិញហាប់បាយដូចយើងគួរតដឹកតាំងទីដំបូងដែរប៉ុន្តែប៉ុន្តែប៉ុន្តែក្នុងភពជាមនុស្សចាតែចំពោះទេវតារាប់កោតទេវតាដែលមកស្ដាប់ពេលហ្នឹងហើយសម្រាប់គុណធម៌រាប់កោត ចាចំមនុស្សយើងមានមានតាំង5នាក់ហ្នឹងតែចាមានតាំង5នាក់ចាគឺតាំង5ដាក់ហ្នឹងគឺជាក្រុមមនុស្សដែលបានយល់ដឹងពធដូចសាសនាធ្លាប់មានដំណើររួមជាមួយព្រះអង្គហ្នឹងតាំងពីមុនព្រះអង្គត្រាស់ដឹងមកម្លេះចាមានចំណុចមួយទៀតដែលនាងខ្ញុំឆ្ងល់នៅពេលចំណុចទី4ដែលជាចំណុចសំខាន់នៅក្នុងព្រះភាសលហបូជាហ្នឹងគឺថ្ងៃកំណាលប្រសង្ឃសាវកហ្នឹងអញ្ចឹងថ្ងៃហ្នឹងបើតាមតែការត្រាស់ដឹងគឺមានព្រះអង្គមួយអង្គគឺជា ប្រសងឬមួយក៏ខ្ញុំយល់ខុសកន្លែងណាចាព្រពੁੱតព្រះអង្គត្រាស់ដឹងមុននឹង2ខែហើយថ្ងៃហ្នឹងអញ្ញាកូនដញ្ញៈលោកបានជាសាវតាមុនគេបន្តក្រោយមកប្រថ្ងៃពីថ្ងៃបន្តបន្តមកព្រះអង្គក៏សម្ដែងធម៌បន្ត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 មកក៏សម្ដែងធម៌រៀងរៀងខ្លួនដល់ថ្ងៃទី5បន្តមកទៀតព្រះអង្គសម្ដែងអាណត្តលក្ខណៈសោតដល់អាណត្តលក្ខណៈសោតហ្នឹងទាំងអស់អង្គហ្នឹងក៏បានទៅជាព្រះអរហន្តបាទចានេះគឺជាកំណើតថ្ងៃកំណើតរបស់ប្រសងសាវៈគឺ អាចយើងគោរពព្រះពុទ្ធចាយើងគោរពព្រះសង្ឃតែយើងតែងតែរំលឹកអានេះខ្ញុំសូមចូលទៅសង្គមតិចសម្រាប់ពួកយើងគ្រប់គ្នាហ្នឹងថ្ងៃកំណើតគឺជាថ្ងៃសំខាន់ណាស់ប៉ុន្តែបើយើងគិតអំពីថ្ងៃអាសាឡហបុជិនេះគឺជាថ្ងៃកំណើតដ៏សែនសំខាន់មែនតើនៅក្នុងចានៅក្នុងព្រឹត្តិការណ៍នៃ អសាសនារបស់យើងហើយក៏ជាចំណុចសំខាន់ដែរអ្នកគ្រប់គ្នាគួរតែបានស្វែងយល់ពីព្រោះយើងក៏គោរពប្រស័ងសាវៈប៉ុន្តែយើងក៏មិនបានស្វែងយល់ថាកំណើតនឹងកើតចេញពីថ្ងៃណាមកបាទហើយបីយើងនិយាយពីសារណគមឬក៏ព្រះត្រៃរតน์ត្រៃរតនៈត្រៃរតនៈដែលយើងគោរពប្រពុតពធបសងថ្ងៃហ្នឹងគឺជាថ្ងៃគ្រប់ពុតពធបសងកើតឡើងថ្ងៃហ្នឹងឯងថ្ងៃត្រាស់ដឹងជាថ្ងៃកើតឡើងរបស់ពុទ្ធហើយថ្ងៃហ្នឹងគឺជាថ្ងៃ កើតឡើងនៃពធក្នុងប្រសងចាព្រោះពធបានសំដាយឡើងមុនគេថ្ងៃហ្នឹងហើយក៏អញ្ញាករញ្ញៈក៏បានមកជាប្រសងថ្ងៃហ្នឹងដែរចានេះយើងនិយាយតាមកាលពេវេលាដែលមានប្រកាសឡើងប៉ុន្តែបើយើងនិយាយពីលក្ខណៈច្បាប់ធម្មជាតិវាអត់មានមុនមានក្រោយអីទេពធមានយូរហើយប៉ុអង្គគ្រាន់តែយោមកសំដាយចឹងប៉ុន្តែនេះយើងកំណត់អំពីប្រត្រៃសរណគមដែលនៅក្នុងសាសនាពុទ្ធ ចា៎ថ្ងៃនេះគឺជាថ្ងៃពិសេសសរុបមកគឺថ្ងៃអសាឡហបុជិននេះពិសេសវិសាលមែនតើយើងគ្រប់គ្នាគួរតែបានដកថ្ងៃហ្នឹងគឺថាយើងនឹករលឹកដកថ្ងៃហ្នឹងហើយយើងអាចចូលរួមចំណាយតាមបាននៅក្នុងប្រវត្តិសាសនារបស់យើងក្នុងនាមជាពលរដ្ឋហើយក៏ក្នុងនាមជាប្រជាពលរដ្ឋកម្ពុជាដែលមានប្រវត្តិសាសនាជាសាសនារបស់រដ្ឋរបស់យើងចា៎ ចាសតទៅន <laughs> ៅចំណុចទី5គឺជាចំណុចសំខាន់មួយទៀតដែលចំណុចនេះញៀន uh, ខ្ញុំនៅមិនទាន់យល់ច្បាស់តរតែសោះតែម្ដងគឺយៈមកបដិហាចាសចំណុចនេះសូមលោកគ្រូជួយបកស្រាយផងចាសអឺមយៈមកបដិហានេះគឺកើតឡើងក្រោយក្រោយមកទៀតដែលអឺក្រោយពេលដែលព្រះអង្គបញ្ញត្តិសាវកទាំងអស់មិនអោយប្រាឫទ្ធបដិហា ប so so really? really? oh, ្រើជារិទ្ធជាអភិងាសម្ដែងជានេះសម្ដែងជានោះហោះហើអីហ្នឹងឲ្យមនុស្សឃើញហ្នឹងគឺអឺបងបញ្ញត្តិដោយសារចេះដោយសារមានប្រវត្តិសង្ខេបបន្តិចបានពីបងបញ្ញត្តិអឺមានពេលមួយសេដ្ឋីក្រុងរាជក្រឹសហ្នឹងដោយថាបានអាពោកបោះក្លឹមច័ន្ទមួយហ្នឹងវាធំណាដូចជាបងសំណាញ់មកវាជាប់ក្នុងត ហើយក៏យកមកធ្វើជាចានដូចជាបាតអញ្ចឹងបន្តិចចង់ផ្សងរោគព្រះអរហន្តដែលអាចប្រាเร็จបានព្រោះក៏នដែលເຄີຍផ្តភ្នែកឯងលើតអួតនឹងសាសនាណាក៏និយាយពីការខ្លាំងបកកែអួតហោះហើអីចេះអញ្ចឹងក៏ថាតើគាត់មិនឃើញគាត់មិនជឿអញ្ចឹងគាត់កាត់សម័យនោះក៏នក៏អត់ដែលឃើញលើតអួតអញ្ចឹងទៅក៏គាត់ណោះធ្វើបាតខ្លឹមច័ន្ទដ៏ស្អាតនឹងយកទៅពយួរទុកឲ្យល្អ អើលើប្រាសាទឲ្យដាក់ចង្ងស័យទៀតមានតម្លៃรอบសែនក ਹਾ បណះគឺមានតម្លៃណាស់ហើយអើគបប្រកបប្រកាសថាបើមានសាស្តាបើមានអីស័យបើមានអ្នកប្រតិបត្តិធួនាជាព្រះអរហន្តជាអ្នកមានឫទ្ធិមានអភិញាអាចហោះទៅយកបានអាហ្នឹងប្រកល់ឲ្យតែម្ដងអញ្ចឹងអញ្ចឹងទៅ ទិងសាសនាធំធំផ្សេងផ្សេងអាចារ្យតឹង៦មានបរณកកសបកលកលកោសាលអីដែលធំធំអ្នកបូសស្រាត់មិនស្រាត់អីមកជុំគ្នាទាំងអស់ហើយពួកនិក្រុនពួកអីហ្នឹងដែលយើងថាយកមកកើតទៅហាប chainId ពួកនិក្រុនហ្នឹងក៏គេជាលក្ខណៈសាសនាមួយយ៉ាងដែរហើយដោយចឹងទៅក៏គេមកគ្រូធំគេហ្នឹងក៏មកចឹងទៅគេដាក់មោគ្នាគេដាក់មោគ្នាបើ ធ្វើដូចរៀបរៀបរៀបនឹងហោះឡើងរៀបរៀបនឹងហោះឡើងអញ្ចឹងឲ្យកូនសិស្សទីអញ្ជើញមកលោកគ្រូអើយទៅប្រើគុណពិសេសអីដូរយករបស់កប៉ែកកប៉ុកអញ្ចឹងបាច់ហោះទេតែអញ្ចឹងទៅបានកូនសិស្សទៅប្រាប់លោកសិទ្ធីឲ្យកុំឲ្យលោកគ្រូខ្ញុំអីទៅប្រាឫតអភិញាអីទៅហោះយករបស់អញ្ចឹងឲ្យគ្រូខ្ញុំมองទៅកុំចាំបាច់ឲ្យគាត់ហោះអញ្ចឹងតែទេយើងអត់ទេដល់ចេះមកវិញទៅចាមើលហាយកុំខាន់អញអញហោះបណ្ហើយឲ្យគេទៀងទៀតធ្វើពី៣ដងអញ្ចឹង ថាមិនហោះអញមិនឲ្យញឹងគាត់ដឹងល្បិចដែរណាឆ្លាតដែរដល់ចឹងអឺកាលនោះព្រះមោគលៀនហើយនឹងព្រះបិនដូលទ្វីរភិជាអឺលឺគេនិយាយអ៊ូអែចឹងទៅចឹងបានខ្ញុំមើលពុទ្ធប្រវត្តិកន្លែងខ្លះលែងអត់ត្រូវទេពុទ្ធប្រវត្តិនេះលែងនឹងអត់យល់ពីមេរៀនចិត្តដល់ចឹងទៅ លឺគេតេះឌៀលប្រព្រះសមាសំពុតអីចឹងទៅបੰដូលលទ្ធិរភិជានឹងកខឹងខឹងអញនឹងប្រើរឹតអីដើម្បីឲ្យពួកនឹងវាខ្លោបខ្លាញ់មិនដឹងវាមិនអញ្ចឹងឯងតាមពិតលោកសទ្ធិព្រះរហនទាំងពីរអង្គទាំងប្រមុខលៀននិងព្រះបੰដូលលទ្ធិរភិជានឹងលោកគ្រាន់តែគិតថាងបើយើងបដាច់បដោឲ្យនៅអញ្ចឹងទៀតសិទ្ធិនឹងគាត់មានមច្ឆាទិដ្ឋិឲ្យពោលអះអាងថាក្នុងលោកនេះអត់មានព្រះរហនទេ តែមែនលោកលមោបលោបលွលឬក៏លោកទៅធ្វើផ្ចាញ់គេខឹងគេមើងងាយសាសនារបស់ខ្លួនឲ្យដោយពុតប្រវត្តិនឹងលែងអត់ទេអញ្ចឹងឯងតែលោកមានប្រតិអនុគ្រោះទេលោកអនុគ្រោះថាវាលោកដឹងហើយពួកហ្នឹងមកកុហកទេពួកអ្នកគ្រូគ្រូអស់ហ្នឹងថាចង់ហោះហ្នឹងក៏លោកដឹងច្បាស់ថាមកកុហកទេអញ្ចឹងទៅក៏ព្រះបណ្ឌលភេរទ្វេជិះទាំងលោកមិនចាស់បកកែខាងរឹតស្រាប់លោកចាស់ធ្វើទៅចាំបាច់កណាអីលោកចាស់ គូ enough គ្របក្រាន់ហ្នឹងចឹងទៅលោកកោនិមិត្តហោះតោខ្លួនលោកឲ្យធំទៅអាជើងលោកទៅគៀបយកភ្នំមួយហោះគ្របឡើងนครឡើងចិត្តហ្នឹងដល់ពេលចឹងទៅលោកម្ចាស់លោកម្ចាស់គៀបឲ្យជាប់គៀបបញ្ចប់ធ្លាក់បែកក្បាលកណាលើមិនបានទេប៉ណ្ណឹងឯងបានណាលោកម្ចាស់មុនមកយកចាជឿវានឹងមកដល់ពេលបានបាតនឹងមក តែនេះយើងនិយាយតាមប្រវត្តិកំពីសសេរមកអញ្ចឹងខ្ញុំក៏មិនបានឃើញដែរណាហ្នឹងហើយដល់ពេលចឹងទៅគឺទៀះដៃអបអោសាតួគឺថាគ្រូផ្សេងៗនោះក៏ហកទាំងអស់គឺមានតែលោកម្ចាស់ទីជាសិស្សបស់ពពុទ្ធទេដែលមានរឹតមែនទេអញ្ចឹងទៅលោកក៏និមន្តទៅដល់និមន្តទៅមនុស្សទៅអ៊ូអាយរាប់1000រាប់10000ទៅតាមក្រោយហើយលោកមកនោះលោកអត់ដើរទេលោកលោកដើរតាមអាកាសប្រប្រាស់ប្រប្រាស់ដីនឹងឲ្យមនុស្សទៅតាមក្រោយលោករហូតទៅដល់វត្ត ដល់ចឹងទៅបានព្រះអង្គថាយកមនុស្ស UI មកមកម៉េះបានពិខុប្រាប់ដំណើររឿងរាវចឹងទៅបានព្រះអង្គថាມັນគួរយករិទ្ធិគុណធម៌ពិសេសហ្នឹងទៅដូរយករបស់លបិលបិចឹងទេហើយក៏ព្រះអង្គមិនអោយប្រើបាតខ្លឹមច័ន្ទដែរអោយពិខុបុកធ្វើឋានទៅនឹងឯងហើយចាប់ពីហ្នឹងមកបានព្រះអង្គបញ្ញត្តិសខបតមិនអោយសាវៈប្រើរិទ្ធិអភិញាសម្ដែងរិទ្ធិចឹងទេ ແລະដល់ពេលអញ្ចឹងពួកនិក្រុននឹងគេបានគេបានឱកាសគេថាអូប៉ណ្ណេះយើងឈ្នះព្រោះពុទ្ធបញ្ញត្តិ ਲੈ ងឲ្យសាវៈធ្វើប្រើរិទ្ធហើយអញ្ចឹងគេថាប៉ណ្ណេះឈ្នះអញ្ចឹងយើងប្រកាសដល់ថ្ងៃទីប៉ណ្ណេះប៉ណ្ណេះប៉ណ្ណេះនេះអាថ្ងៃហ្នឹងថ្ងៃពេញបរមីខែអាសាឍហ្នឹងយើងនឹងនឹងប្រើរិទ្ធផ្ចាញ់សមណៈគោតមម្ដងហ្នឹងហើយដល់ចុងទុបវាដើរបកបកប្រកាសខ្លាំងពេកអពាកតេះឌីនឹងខ្លាំងពេកទៅបានព្រះអង្គថា ប្រហែលខែទី7ដល់ថ្ងៃពេញបរមីហ្នឹងតថាគតនឹងធ្វើបាដាហាប៉ុនមុនហ្នឹងរឿងហ្នឹងវាវែងឆ្ងាយណាស់ពេលពេលកំណត់ធ្វើបាដាហាហ្នឹងសាវកផ្សេងផ្សេងសុំប្រអង្គធ្វើតាំងពីមកកលៀនតាំងពីសេរីវត្តតាំងពីនរណាបាសក់បាសកាដែលមានរឹកហ្នឹងក៏ចង់ធ្វើដែរបើនេះប្រអង្គថាកុំអីកុំអីកុំអីលងអោះដល់ចឹងស្ដាច់ព្រួយប្របាតពេមិសាលោកព្រួយព្រួយថាចុះបើប្រអង្គហាមសាវកអស់ហើយដល់ថ្ងៃធ្វើបាដាហាហ្នឹងមិន មិនពួកនិក្រុនបានចាត់ងាប់ហើយបានព្រះអង្គលើកថាក្រែងមហារាជមានចំការស្វាយមែនទេមានហើយមហារាជដាក់ច្បាប់កំអយគេជួបបេះផ្ដាច់ផ្ដាសមែនទេមែនជុំមហារាជមានដាក់ច្បាប់កំអយខ្លួនឯងបេះដែរតោះនេះខ្ញុំអង្គបេះបានតថាគតដូចគ្នាសារវៈអត់ឲ្យធ្វើតែតថាគតអត់បានដាក់ច្បាប់ខ្លួនឯងនេះយ៉ាងណាតថាគតធ្វើខ្លួនឯងនឹងឯងដោយចឹងទៅពួកនិក្រុននឹងកណ្ដភ័យនោះកណ្ដសារវៈយើងអត់ស្ញេះផង អីឡូវព្រះអង្គលិធ្វើខ្លួនឯងបើល្បិចមួយឲ្យយើងគិតអត់ដល់ហើយហើយសួរពរជាសួរថាចុះព្រះអង្គត្រូវធ្វើកលឯណានៅសារវតិញនឹងធ្វើលើដ ாம் ស្វាយហើយនោះលើតើព្រះអង្គធ្វើលើដ ாம் ស្វាយគូបប្រើមនុស្សឲ្យដើរកាប់ដ ாம் ស្វាយចោលអស់មកទីក្រុងនោះ ដោះត្នាក៏ដកចោលដោះត្នាក៏ដកចោលកុំអោយព្រះអង្គមានដំស្វាយដើម្បីធ្វើបាតាហាអានោះវាមានរឿងរាវច្រើនអញ្ចឹងបាទប៉ុន្តែអាចិត្តដល់ថ្ងៃក៏មិនមានដំស្វាយអី막មួយអីប្រាប់ទីកន្លែងទីថាកន្លែងនោះអត់មានដំស្វាយអីប៉ុន្តែផងថាតែដល់ពេលមានចឹងរឿងនោះវាវែងឆ្ងាយមានពេលមួយគេប្រកេនស្វាយព្រះអង្គទៅព្រះអង្គប្រើរទ្ធផងទៅកាន់ឆាន់ហើយអញ្ចឹងទៅដាក់ស្វាយនឹងអោយគេដាក់ស្វាយនឹងដំនឹងតាមមួយផ្លេកនឹងដោស្វាយដោះធំល្មមដល់ពេលធ្វើបាតាហ ចឹងណាអញ្ចឹងវាអស់ចាតាំងពីរឿងស្វាយនឹងម៉ែនឹងហើយខ្ញុំចង់បកប្រយោគថាហេតុអីបានហៅថាយមកបាដាហាបាដាហាគឺជាការសំដាយរឹតហ្នឹងហើយប៉ិនពីពាក្យថាយមកយមកហ្នឹងគូគូឧទាហរណ៍ថាទឹកតួទឹកមួយចេញពីទីជាខាងឆ្វេងអញ្ចឹងទៅភ្លើងចេញពីខាងស្ដាំអញ្ចឹងទៅហើយឆ្លាស់គ្នាម្ដងខាងនេះចេញភ្លើងម្ដងខាងនេះចេញស្ដាំតាមម្រាមអញ្ចឹងទៅម្រាមខាងនេះខាងនេះចេញត្នោលត្នោលគ្នាដែលដែលយមកហ្នឹងក្រៅពីប្រពុតធ្វើ ឯក្នុងព្រះវិធម្មលោកពុយលថាហេតុអីបានជាព្រះអង្គអាចអាចធ្វើឲ្យរបស់ពីរជញក្នុងពេលតែមួយបានតែថាមកគូមកគូដោយសារឈានរបស់ព្រះអង្គហ្នឹងព្រះអង្គអាចបដូរលឿនតែជីវ័ន4ជីវ័ន4ដូរជីវ័ន4ដូរៗៗវិញប់តែប្រហែលមកលៀនដល់5ហ្នឹងបានអាចដូរបានតែលោកអាចធ្វើរឿងមួយៗគឺអាចារដូចគ្នាប៉ុន្តែដល់ធ្វើគូចឹងមិនតែប្រពុតទេតែអាចធ្វើបានខ្លឡែកហ្នឹងនឹងឱក្នុងក្រួនហ្នឹងក៏ បាក់បបคลอบคล้ายចឹងទៅដល់ពេលព្រះអង្គសំដែងយមគបបរាហាចឹងហើយទៅក៏ព្រះអង្គមិននៅឋានមនុស្សនឹងទេព្រះអង្គគិតថាបើព្រះអង្គនៅឋានមនុស្សមនុស្សមកគ្មានកន្លែងទេពូវាអស់ចារពេកពេលនឹងវាអស់ចារពេកចឹងក៏ព្រះអង្គទៅចាំភាសានៅឋានតាវតឹងឈាននិមានជាហ៊ានដល់តាវតឹងហើយធ្វើឲ្យមនុស្សឃើញទៅគង់សំដែងធូប3ខែព្រះអភិធម្មអភិធម្មដែលយើងរៀនហ្នឹងគំពីអភិធម្មហ្នឹងគឺ ព្រះអង្គទៅសំដែងនៅឋានតាវតឹងអស់រយៈកាល3ខែនឹងគឺព្រះអង្គគង់សំដែងធោអត់មានក្រោកទេ3ខែហ្នឹងព្រោះ3ខែហ្នឹងមិនបានមកព្រឹកគេប៉ុណ្ណឹងហ្នឹងហើយហើយនៅពេលដែលព្រះអង្គទៅសំដែងធោនៅក្នុងទីនោះពុទ្ធព្រះអង្គនិមិត្តពុទ្ធជំនួសនៅសំដែងធោនៅហ្នឹងទេវតានឹងអត់ដឹងព្រះអង្គចេញពីហ្នឹងឯងរីឯព្រះអង្គមែនតើព្រះអង្គទៅបិណ្ឌបាននៅអដរកោរោទ្វីបអតរកោរោទ្វីបទ្វីបមនុស្សផ្សេងទៀត ហើយទៅឆាននៅអណត្តស្រះរីឲ្យព្រះសរិបុតទៅស្ដាប់បន្តពីព្រះអង្គពីនឹងមកសរិបុតលោកបានស្ដាប់មុនគេក្នុងភៀបជាមនុស្សមានរិញ្ញអភិធម្មទាំងអស់ហ្នឹងរីបុតនឹងសិស្សរបស់លោកហ្នឹងហើយមានរឿងអស្ចារ្យច្រើនទៀតពេលព្រះអង្គចុះមកពីអឺឋានតាវត្តឹងវិញហ្នឹងព្រះអង្គអត់ចុះកលែងសាវថៃតរដាលទេព្រះអង្គទៅចុះនៅដែនសង្កាសៈសង្កាសៈឆ្ងាយរອບរយយោច អញ្ចឹងប្រមុខគលានលោកអ្នកទៅសួរព្រះអង្គថាតើព្រះអង្គចង់ទៅវិញទៅទៅកន្លែងណាបានទៅសួរតែនឹងមកបានប្រាប់មនុស្សថាព្រះអង្គអត់ចង់មកនឹងវិញទេបើចង់មកនឹងវិញក៏មនុស្សមកអើលឈូឆរច្រានទៅដែរអញ្ចឹងបានព្រះអង្គទៅចូលនៅសង្កាសៈអញ្ចឹងមនុស្សមនីយាពធរៈថាមើលនារីចង់ធ្វើដំណើទៅទៅទៅទួលព្រះអង្គទៅទាំងអអស់នេះហើយអាណាតបុណ្ដឹកក្មួយរបស់អាណាតបុគ្គសទ្ធីធំធំអ្នកឧបធម មហូបអាហារតឹងប្រសង់តឹងកហប3ខែនៅកន្លែងនោះហ្នឹងហើយប៉ុន្តែដូចជាប្រមាណថ្ងៃខ្ញុំមិនចាំប្រហែលជាមួយសัปดาห์ដើរតាំងពីនឹងទៅលរហោដល់សង្កាសៈហ្នឹងហើយដើម្បីកាត់បន្ថយស្បៀងមនុស្សស្ម័គ្រចិត្តរសារបោសុតទាំងអស់អត់ហូបល្ងេចហើយហូបតាព្រឹកហើយនឹងថ្ងៃត្រង់ដើម្បីស្រាលពោះផងដើម្បីកាត់បន្ថយការចំណាយស្បៀងផងទៅរាប់ម៉ឺនរាប់សែនអ្នកទៅទៅទទួលព្រះអង្គហើយថែមទាំងដែនចិត្តចិត្តនឹងមកផងអញ្ចឹងប្រវត្តិនយមកៈបរាហៈខ្ញុំ និយាយនឹងវាអត់ពិតស្ដាតាមប៉ុណ្ណោះក្នុងធម្មបទអរិកថានឹងសំដាយវិញមានរឿងច្រើនសំបីប្រមុខកលៀនលោកតើនោះក៏មានភាពអស្ចារច្រើនដែរហ្នឹងហើយហើយសច្ចពួកពួកនិក្រុនហ្នឹងក៏បាក់បបคลอบខ្លាចពីហ្នឹងមកមិនមិនមានអីអួតតិចទេតាំងពីហ្នឹងមកក៏រៀងរសាយហើយក៏កោតល្បិចសម្រាប់នាងសੁੰទរីសម្រាប់នៅនេះនៅនោះល្បិចប្រោចិញ្ចាអីពីហ្នឹងពីហ្នឹងមកគឺគឺគឺអត់មានអីទៅអួតតែ តែចាប់ដើមប្រែល្បិចបាទបងប្អូនទាំងអស់គ្នាបានស្ដាប់នៅពុវត្តិរឿងរ៉ាវខ្លះអឺខ្ញុំបានយល់ខ្លះมันពិតສະបាក់มันពិតស្ដារដូចជាលោកគ្រូមានបផ្សាអញ្ចឹងដល់ដើម្បីស្វែងយល់បានពិតស្ដារបន្ថែមនឹងយើងអាចទៅសិក្សាបន្ថែមទៀតបន្តឲ្យដឹងពីខ្ញុំបានចិត្តគតិនៅក្នុងពេលនេះអឺយៈញៈមកបតាហាគឺជាពេលវេលាដែលព្រះអង្គចង់បង្ហាញឲ្យនឹង ល <Sess> ោកបំបត្តិចៅនៅអ umnu របស់ពួកអ្នកកាន់សាសនាផ្សេងនឹងកំឲ្យប្រជាពលរដ្ឋយើងនឹងចេះតែជឿទៅលើអភិបអស្ចារ្យហើយក៏យល់ថា មានវិជ្ជាទូតទៅក្នុងសង្គមរបស់យើងអ្នកដែលមានភាពអស្ចារ្យដូចថាធ្វើអីមួយដែលមនុស្សមិនអាចធ្វើបានច្រើនតាមមនុស្សសាមញ្ញនឹងទៅពឹងជ្រោកបារមីដល់យល់ថាបុគ្គលទាំងអស់នោះអាចឲ្យសុខអាចរំដោះនៅគ្រោះภัยមកឲ្យខ្លួនឯងបានដូច្នេះទិដៅរបស់ព្រះអង្គតាមអ្វីដែលយើងបានស្ដាប់រឿងរ៉ាវទៅព្រះអង្គមិនបានចង់បង្ហាញវិភាពអស្ចារ្យរបស់ព្រះអង្គទេប៉ុន្តែព្រះអង្គគ្រាន់តែចង់បង្ហាញថាមនុស្សភាពអស្ចារ្យនឹងក៏មិនមែន มันមានដូចជាអវ័យតាមមនុស្សមួយក្រុមដែលអ្នកកាន់សាសនាផ្សេងហ្នឹងគាត់បានបង្ហាញថាវាមានភៀបសម្បើមឲ្យអាចជួយដល់ជាពុរពរដោយជារការអួតនោះទេតែវាគ្រាន់តែជារបស់មិនតិចបន្តួចដែលអ្នកអ្នកសិក្សាក្នុងពធរអ្នកដែលបានយល់ដឹងពីពធរហ្នឹងឲ្យមានចម្រើចិត្តនឹងគពោះឲ្យអាចធ្វើរឿងហ្នឹងបានតែវាគ្រាន់តែជារូបភាពមើលឃើញអាចមានបានជួយអីដល់ ការរស់នៅដល់ពជាពរដ្ឋឲ្យចេញចាក់ទុកនោះទេដូច្នោះតើប្រះអង្គបកកើតរស់នៅឡើងមកអញ្ចឹងក្នុងចំណុចនេះខ្ញុំបានយល់ច្បាស់ហើយក៏សង្ឃឹមថាវិយក៏ជាកតជួនតដល់ប្រិយមិត្តអ្នកទស្សនានៅក្នុងពេលនេះផងដែរចាចំណុចមួយទៀតឥឡូវយើងបានស្វែងយល់រឹតក៏ល ুকু ចង់បន្ថែមอีกទៀតអឺនាងលើកចੰងមកខ្ញុំចង់បានជាកតបន្ថែមថាប្រពុតព្រះអង្គសម្ដែងនៅបាដាហានឹងមិន ដោយនាងបានលើកឡើងចឹងថាដើម្បីបំផាក់នូវអំណួតរបស់អ្នកដែលអួតរឿងនឹងតែប៉ុណ្ណោះចា៎ប៉ុន្តែកុំច្រឡំថាព្រះអង្គបានយករត់ដកអស់ចានោះទៅជួយប្រោះសັດលោករឿងអីទីមួយគ្រាន់តែបំផាក់នូវអំណួតទី2គឺដើម្បី បងវ៉ែនៅការគិតរបស់ពជាបរដ្ឋថាទោះបីជារឹតខ្លាំងប៉ុណ្ណឹងក៏ដោយក៏វាមិនអាចជួយអីបានដែរចាมันអាចជួយដោះទុកកុំថាឡើយត្រឹមតែអួតឲ្យមើលมันឃើញសំបីតែព្រះអង្គធ្វើឲ្យឃើញក៏ព្រះអង្គមិនបានយករឹតនឹងទៅជួយអីដែរចាវាជារឿងអភិងាផ្ទាល់ខ្លួនឯងសម្រាប់ប្រើប្រាស់តែប៉ុណ្ណោះទេมันអាចមកជួយបោះកលេសបោះទុកសោកបោះមនុស្សបានទេចាហ្នឹងហើយដូចនេះ ទៅនិយាយអីរឿងដែលក្រាន់តើអួតហើយមើលមិនឃើញតាំងព្រះអង្គធ្វើឲ្យមើលឃើញក៏ព្រះអង្គមិនអាចយកអានឹងមកជួយបានដែរចានេះក៏គឺជាគតិពិចារណានៅក្នុងសង្គមរបស់យើងដែរដែលយើងដែលយើងឃើញជីច្រើនយើងបានតែផ្ញើសេចក្តីសុខហើយយើងបានទៅរំពឹងទៅលើបារមីរបស់មនុស្សជីច្រើនតែគាត់យល់ថាគាត់មានអ្នក ស្នងរូបមានអំណាចបារមីណាមួយមកឲ្យយើងក៏គិតថាគេអាចជួយយើងបាននឹងត្រង់ចំណុចនេះក៏សូមជេកពិចារណាដល់បងប្អូនទាំងអស់គ្នាដល់តាអំណាចរបស់ព្រះពុទ្ធអង្គដែលយើងក្រាបថ្វាយបង្គំឲ្យបានសិក្សារៀនសូត្រយុគមេរៀនរបស់ព្រះអង្គមកសឹកមកអនុវត្តឲ្យព្រះអង្គបានទាំងបង្ហាញនៅបដិហាដល់អាចារ្យនឹងទៀតក៏គ្មានបញ្ញោចអ្វីសម្រាប់ជាការជួយដោះទុកយើងដែរក្នុងជីវិតនេះ ឥឡូវយើងបានយល់ពីអត្ថន័យទាំង5ត្រឡប់មកវិញគឺមាន5គឺលក្ខគ្រប់បានរៀបរပ်នេះមួយនេះហើយនឹងបូករួមទាំងប្រវត្តិឯកពិចារណាជាច្រើនទៀតខ្ញុំចង់សួរលោកគ្រូមួយទៀតតតតទាំងការចូលរួមរបស់ប្រជាពលរដ្ឋរបស់យើងវិញมันមិនមែនត្រឹមតែប្រជាពលរដ្ឋនៅក្នុងវ័យដល់ពួកគាត់ត្រូវដល់វ័យគាត់សម្រាកហើយទៅវត្តទៅអីនោះទេប៉ុន្តែតាំងពីវ័យក្រោមខ្ញុំបន្តិចវ័យជំទង់គេ អ្វីចំតងហើយនឹងវៃនៅក្នុងពេលកំពុងតែសិក្សារិនសូធ្វើ kegiatan នីថាតាថ្ងៃនេះពួកគាត់អាចចូលរួមចំណាយដោយរូបភាពបែបណាស់ខ្លះចា៎បាទនាងខ្ញុំសូមនិយាយជទទៅចា៎ពីការពិតណាស់អ្វីដែលខ្ញុំឆ្លើយអំបាញ់មិញមកភាកច្រើន subset តែជាប្រវត្តិកាលពី2600 2500ឆ្នាំជាងមុនប៉ុន្តែ ដោយសារយើងបានទទួលនៅពធមកគឺយើងតែងតែនឹករលឹកឃើញហើយបានជាប្រយោជន៍ខ្លះដូចជាចំណុចចុងក្រោយដែលយើងយោជេកតេក្នុងថាក្នុងរឿងដែលថារិទ្ធយ៉ាងណាក៏មិនអាចយករិទ្ធនឹងមកជួយបានដែរហ្នឹងក៏ជាប្រយោជន៍សម្រាប់យើងពិចារណាហើយជាងនេះទៅទៀតបើរវាងក្រហោះនិងបពចិត្តក្នុងថ្ងៃហ្នឹងគឺជាថ្ងៃសំខាន់ដែលវិមាន ការពាក់ព័ន្ធនឹងបបិទនេះខ្លះហើយនឹងធោវិន័យខ្លះដែលយើងអនុវត្តបច្ចុប្បន្ននេះណាអឺថ្ងៃហ្នឹងជាថ្ងៃដែលជាទូទៅសម័យដើមឡើយមិនសូវមានពិខុសសងចាំនៅមួយកន្លែងជាវត្តមួយមួយកន្លែងមួយកន្លែងច្រើនភាសាទេលោកច្រើនតែនិមន្តទៅទីកន្លែងផ្សេងផ្សេងព្រោះអត់លោកអត់សូវជាប់ជពៈនឹងវត្តអារាមទេ ហើយអឺតែងទៅទៅតំបន់មួយមួយហ្នឹងនៅពេលដែលពុតបរិស័ទជ្រះថ្លាហ្នឹងគេតែងតែប្រកេនសាសនៈក្លះសាងជាអារាមក្លះសាងជាលំនៅឋានធម្មតាឲ្យតើលោកគង់នៅបានចិត្តចំការរបស់គេអីចឹងទៅណាហើយថ្ងៃពេញបរហ្នឹងគឺគេចូលទៅរួមព្រះសង្ឃដើម្បីពវរណាឲ្យព្រះសង្ឃគង់ចាំវាសានៅហ្នឹងគំឲ្យរុងគិះឧទាហរណ៍តើលោកបប្រតិបត្តិនៅក្នុងព្រំភ្នំអីចឹងទៅហើយនៅចិត្តនឹងចិការបស់គាត់ ចឹងទៅលោកកំពុងតែស្វាស្វែងរកកន្លែងចាំភាសាចឹងទៅក៏និមន្តឲ្យលោកចាំភាសាឲ្យលោកកងនៅណឹងឧទាហរណ៍ថាលោកមិនដឹងថាទៅណាទោះបីជាលោកបានមកស្នាក់នៅកន្លែងហ្នឹងក៏ពិតមិនក្រៃលោករងគៀសព្រោះ3ខែវាមិនឆាប់ទេអញ្ចឹងថ្ងៃហ្នឹងដើម្បីកុំឲ្យលោករងគៀសក៏ចូលទៅស្ way មកគុំលោកសុំលោកម្ចាស់ខ្វល់ខ្វាយតិចចុះសុំនិមន្តចាំភាសានៅកន្លែងហ្នឹងចុះ3ខែហ្នឹងខ្ញុំគណាមិនយកកន្លែងហ្នឹងទៅធ្វើអីទេលោកម្ចាស់ចាំភាសាចុះ អឺក្រហោះដែលជ្រះថ្លានេះនិមົນលោកឲ្យចាំភាសានៅក្នុងអារាមរបស់ខ្លួនតែបើបើសិនជាបភាសនោះលោកមានអារាមរបស់លោកស្រាប់ហើយអីចឹងក៏គេមិនចាំបាច់ធ្វើក៏បានព្រោះលោកមិនមានរង្គិះក្នុងការចាំភាសាទេតែបើសិនជាលោកបប្រតិបត្តិធូរឬក៏លោកធ្វើដំណើរឆ្ងាយអីចឹងទៅដោយថាមិនដឹងថាត្រូវចេញពីដំណឹងទៀតអត់ព្រោះម្ចាស់គេគេអាចបានបរាណណាអោយបន្តទៀតទេទោះបីគេអោយមកស្នាក់នៅទីនឹងបដោះសន្សិនក៏បានប៉ុន្តែបើ អាកេនិមន្តអញ្ចឹងលោកអាចគួងនៅដល់អឺมันមានសេចក្តីរង្គៀសប៉ុន្តែដោយសារតែធូរវិន័យខ្លះហើយយើងខ្លាយជាប្រពៃណីខ្លាយជាប្រពៃណីរបស់យើងដូនតាយើងក៏ឲ្យមានថ្ងៃអញ្ចេះនៅក្នុងទ្វាទុសមិះមានថ្ងៃមួយហៅថាថ្ងៃហែនេះថ្ងៃហែនេះនឹងគឺធ្វើនៅអឺថ្ងៃពេញថ្ងៃកោមុនថ្ងៃហ្នឹងថ្ងៃកោអញ្ចឹងកុលបុត ដែលមានបំណងចង្ប៊ូតាមប្រពៃណីហ្នឹងគេច្រើនប៊ូនៅថ្ងៃកៅថ្ងៃកៅហ่าតាថ្ងៃហែនេះប៊ូរួចហើយថ្ងៃពេញបាល់ហ្នឹងគេនិមន្តលោកចាំវសានឹងដើម្បីឲ្យប៊ូថ្ងៃហ្នឹងគេធ្វើប្រពៃណីអញ្ចឹងវត្ថុបំណងរបស់គាត់គឺកុំឲ្យលោកឆាប់សឹកពេកយ៉ាងហើយក៏ឲ្យប៊ូបានមួយវសាព្រោះហើយគាត់បង្កើតទម្លាប់មួយថាក្នុងវសាសឹកអត់បានទេអានឹងចាស់ចាស់អ្នកថានេះព្រះអត់ថាទេបាទ ក្នុងន័យ apsack ក្ន <short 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 okay. ុងវាសាគឺគិតថាអូមានរឿងអីហើយបានសឹកហ្នឹងហ្នឹងហើយប៉ុន្តែធាតពិតទាំងបួសទាំងសឹកតាមព្រះវិន័យអត់មានក្នុងវាសាក្រៅវាសាទេចង់បួសក្នុងវាសាក៏បានចង់សឹកក្នុងវាសាក៏បានប៉ុន្តែចាស់ចាស់យើងគាត់បង្កើតទម្លាប់មួយទៅព្រោះគាត់ចង់ឲ្យគាត់កូនគាត់បួសយូរន្តិចជប់បួសដំបងអត់បាយផងអីផងលើតាំងពី2 3ថ្ងៃសុំសឹកទៅវាពិបាកចឹងឲ្យមានសេចក្តីអត់ធន់យ៉ាងហើយក៏ទ្រាំឲ្យបាន មួយភាសាដែរអញ្ចឹងថ្ងៃកោជាថ្ងៃហែនេះថ្ងៃពេញបោគេបបារណាលោកចាំភាសាថ្ងៃមួយរោចនេះថ្ងៃនេះលោកចូលភាសាចូលភាសាគឺចាប់ពីអឺល្ងាចហ្នឹងតើអញ្ចឹងណាបាទមួយរោចហ្នឹងតើរហូតដល់3ខែទៅចេញភាសាកឋិនប៉ុន្តែអឺអ្វីដែលយើងគួរធ្វើឥឡូវនេះស្របតាមធម៌វិន័យផងហើយជាទំលាប់ប្របីនៃដូនតាយើងដែលធ្វើល្អមកផង ជាពិសេសអឺទំលាប់ដែលយើងធ្វើនៅវត្តមនីរតនារាមហ្នឹងលោកអ៊ំអាចារ្យគាត់ចេះរឿងហ្នឹងឲ្យតែថ្ងៃហ្នឹងគាត់ប្រមូលបរិស័ទមកថ្ងៃម្សិលមិញហ្នឹងថ្ងៃអឺពេញបរហ្នឹងគឺគាត់សួរថាមើលនែណាចង់បបារណាអីនែណាចង់ទំនុកបំរុងអីគឺឲ្យប្រកាសប្រាប់ប្រសងឧទាហរណ៍ថាដូចជាញោមប្រធានខាងសាលារៀននោះញោមជាអ៊ុកដែរគាត់ ជាប្រធានមណ្ឌលសិក្សាតាំងពីនៅវត្តផ្សេងមកហើយទោះបីយើងកាត់វត្តហើយក៏ដោយមកដល់នឹងនៅតែជាមានមណ្ឌលនៅនឹងក៏តែងប្រវารณาថាបើលោកម្ចាស់មានអឺសម្ភារៈដាច់ដាជាជីវៈជាស្បង់ជារបស់ប្រើប្រាស់អីត្រូវប៉ះពៅអីគឺគាត់ធានាគាត់ប្រវารณาឲ្យប្រាប់គាត់ឬក៏ខ្វះខាតស្បង់ជីវៈអីប្រាប់គាត់นั่นគឺប្រវารณาអញ្ចឹងដោយសារអីនៅក្នុង វិណីរបស់ប្រសងលោកសំអត់បាននេះបើគេអត់ប្រវารณาអញ្ចឹងសំបានតែស័កប្រមាចារីដូចគ្នាជាប្រសងដូចគ្នាអីសំគ្នាបានតែជាមួយកុហះទូទៅដែរមិនបានប្រវารณาខ្លួនលោកសំអត់បាននេះហើយនឹងសាច់ញាតសាច់ញាតរបស់លោកលោកសំបានតែជាបរិស័ទទូទៅបើគេមិនប្រវารณาអញ្ចឹងញោមសំជីវហ្មងអត់បានជីវហ្នឹងសំអត់បានប៉ុន្តែបើសិនគេប្រវารณาអញ្ចឹងដាច់អីមកញោមជួយដេតិចបានលោកសំបានហើយលោកខ្វះស្បងខ្វះអីលោកប្រាប់ទៅបាន អ្នកខ្លះទៀតក៏ជួបខ្លួនមកប្រហែលណាថាបើលំម្ចាស់ខ្វះខាតដូចជាឆ្នាំកែរោគអីអីក្នុងតម្លៃលមមត្រឹមប៉ុនេះប៉ុនេះលំម្ចាស់កុំមានប្រតិយរង្គិសអីសូមប្រាប់ខ្ញុំគណ៎ចុះខ្ញុំគណ៎នឹងចាត់ចែងបែកេនអានឹងលោកសុំបានលោកប្រាប់បាននឹងដើម្បីជាជាការរស់នៅសកស្រួលរវាងកោះហោះនឹងប្រសងដែលលោកដឹងសកទុកគ្នានឹងគឺគួរធ្វើអញ្ចឹង ឬក៏ថាកន្លែងស្នាក់នៅជាក្រេជាខ្ណោយជាអីអីកន្លែងហ្នឹងមានអ្នកខ្លះគេទៅនីថាបើលុំមិនចាស់ខ្វះខ្ណោយខ្វះកទេលរបស់ប្រើប្រាស់អីអីចឹងប្រាប់ខ្ញុំមកនៅក្នុងតម្លាយប៉ិនេះប៉ិនេះខ្ញុំមកនៅនឹងរូបប្រកេនឃើញទេវាដឹងសោកតុកគ្នាអញ្ចឹងអញ្ចឹងបានលោកអាចຮູ້នៅដោយមិនខ្វល់ខ្វាយមិនបាច់កាន់លុយក៏បានគេគេត្រូវຮູ້នៅបែបបែបហ្នឹងប្រពុតព្រះអង្គបរៀនឲ្យចេះអញ្ចឹងហើយបើសិនជា ទៅបប្រតិបត្តិអត់កាន់លុយអីដោយការដែលខ្ញុំនៅរៀនអីអត់អត់កាន់លុយពិបាកមែនពោះយើងអត់យល់គ្នាបរិស័ទអត់យល់គ្នាជួបលោកបើគេទៅលុយហើយអត់យល់គ្នាតែត្រូវអនុគ្រោះគ្នាដោយរបៀបណានឹងអញ្ចឹងបានជាធូរវិនិច្ឆ័យហ្នឹងគឺបបិជ្ជនហ្នឹងលោកគួពយុលឲ្យបរិស័ទដឹងទៅគាត់ធ្វើហើយគាត់ជ្រះថ្លាធ្វើហើយនឹងអញ្ចឹងហើយការងារតិចតួត្រូវនិមន្តទៅនេះទៅនោះអីបើលោកម្ចាស់ត្រូវការពឹងពែកអីសូមប្រាប់ខ្ញុំគណៈចរហ្នឹងលោកចេះតែប្រាប់បានហើយនឹងអញ្ចឹង ចឹងកិច្ចដែលគូប្រឆាំងតេតតងគ្នាថ្ងៃពេញប៉ុនមេនឹងបបិជ្ឈិតហើយនឹងប្រសងបច្ចុប្បន្នគូធ្វើអញ្ចឹងនេះវិយយីពីទូនីតិដែលធ្វើចំពោះគ្នាទៅវិញទៅមកហើយរួចពេលនឹងមកបរិស័ទដែលចង់សិក្សារៀនសូត្រនឹងគូទៅជួបខ្លួនមកបរិវារណាថាសូមលោកម្ចាស់ជួយសំដែងពធប្រុសខ្ញុំកណាឃើញខ្ញុំកណាខុសតោះតាអីជួយប្រាប់អីចឹងទៅហើយលោកម្ចាស់ខ្វះខាតដោយវិចាយ៤អីប្រាប់ពួកខ្ញុំកណាឃើញឃើញវាមានសម្ប័នគ្នាទេ នឹងចឹងហើយបើយើងបន្តវប្បធម៌បែបហ្នឹងទៅខ្ញុំគិតថាវាកាន់តែគៀកគ្នាកាន់តែយល់គ្នាហើយតែកាលណាអពុកម្ដាយមកកូនចៅក៏មកដែរហើយនឹងយល់បន្ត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 គ្នាទៅហ្នឹងឯងខ្ញុំក៏កោតសរសើរលោកអាចារ្យដែរគាត់ដឹកនាំធ្វើអញ្ចឹងរាល់ឆ្នាំដើម្បីឲ្យបរិស័ទហ្នឹងបានយល់ពីសក្កទុករបស់ព្រះសង្ឃប៉ុន្តែនាងបានលើកឡើងថាតើបរិស័ទទូទៅដែរមិនបានសម្បွန်ជាមួយនឹងវត្តអញ្ចឹងនៅឆ្ងាយនៅធ្វើការអីអញ្ចឹងយើងក៏គួរតែយល់ដល់ពីរឿងហ្នឹងដែរ ឬក្នុងនាមយើងថាយើងជាជាពុទ្ធសាសនឹកម្នាក់នឹកឃើញទៅដល់ថ្ងៃហ្នឹងជាថ្ងៃពេញបរមីហ្នឹងយើងហើយក៏យើងអាចរៀនរសាអពុស្សុតមួយថ្ងៃអីចឹងទៅដើម្បីជាការបូជាចំពោះបរតនត្រ័យมันមានពុទ្ធរូបมันមានអីអីក៏យើងមានសកខបတ်ដែលព្រះអង្គសម្តែងហ្នឹងយកមកដាក់ក្នុងចិត្តមួយថ្ងៃមួយយប់អីចឹងទៅខ្ញុំគិតថាជារឿងល្អប្រសាមែនតេន ហើយដាក់ពេលហ្នឹងយើងទុកតិចយើងយើងស្ដាប់ធួរព្រះអង្គយើងអានធួរព្រះអង្គថ្ងៃហ្នឹងដើម្បីឆ្វេងយល់បន្ថែមថាតើជីវិតនេះក្រៅពីការប្រមូលរបស់ខាងក្រៅហើយតើគួអភិវត្តផ្លូវចិត្តយ៉ាងណាតាមមារគីរបស់ព្រះអង្គនឹងចឹងនឹងជិះជាអ្វីដែលយើងអាចជួបរួមបានมันសំខាន់ថាអ្នកនៅទីណាទេព្រោះដោយព្រះសាមាសំពុតសំដែងចឹងថាឆ្ងាយក៏ដោយឲ្យទៅចិត្តអ្នកមិនឆ្ងាយវាចិត្តទេ អ្នកមេគៀននឹងទីណាក៏អាចអនុវត្តបានដែរចាសំអង្គរបស់គ្រូច្រានណាចំពោះការបុយលនៅត្រង់ចំណុចនេះយើងឃើញថាអ្វីដែលនឹងខ្ញុំចាប់អារម្មណ៍គឺចង់សູ້សំណួរបន្ថែមបន្តិចសិនអំញមិញនេះយើងឃើញថានៅក្នុងសម័យកាលនៃការយល់បានច្បាស់នៅពេលដែលមានបរិษัทយល់ពីទុកធរៈរបស់ប្រសង់ច្បាស់បរិษัทដាក់ខ្លួនឲ្យប្រសង់ហ្នឹង អពងពះអាជាស្រ័យអ្វីដែរអាចជួយទុកធរៈទៅប្រសងបានចុះបើសិនជាមានភាពចាំបាច់ហើយมันមានមិនទាន់អីបរសាយតត្តងបានតើមានកិច្ចណាដែលអាចប្រសងស្នើសុំឬក៏ប្រើពីអីដែលអាចដែលថាត្រូវការចាំបាច់អីបានដឹងទេអាចប្រើបានតែចំពោះប្រសងដូចគ្នាចំពោះសក្តិប្រមាចារីចំពោះឧបដ្ឋាចំពោះ បថចានឹងចម្ពោះសច្ញាចម្ពោះសច្ញាបានតែក្រៅពីបកគោលទាំងអស់នឹងទូបីឈឺលៀនពុវៀនមកក្រៅក៏មិនត្រូវនិយាយដែរហេតុអីបានជាព្រះអង្គដាក់បញ្ញត្តិកន្លែងនេះព្រះធិបតព្រះអង្គបានប្រៀបធៀបជីវិតមួយនេះគឺជាជីវិតដែលមិនមានបន្ទុកដល់អ្នកដទៃពីព្រោះយើងអាចបានធ្វើកិច្ចការងារចិញ្ចឹមជីវិតទេគឺកុំឲ្យមានសម្ពីតណាមួយលើលើបរិស័ទបរិស័ទឫសោះ ហើយការទទួលការបូជារបស់គេគឺត្រូវទទួលដោយសិកដីជ្រះថ្លាគេឲ្យឲ្យសប្បាយចិត្តចាច្បាស់ល្អមែនតែនអឺនេះខ្ញុំមានការចាប់អារម្មណ៍ត្រង់ចំណុចនេះបន្ថែមទៀតថាឃើញថាការធ្វើបន់ងឿយងឿយចេះបន់តែយើងឲ្យថាជិបន់ពិតប្រាកដនោះពេលព្រួមែនតែនទៅគ្រាន់តែយើងដាក់ចិត្តមួយឲ្យប្រអងអាចពឹងពាក់អស្ចារ្យស្រីនៅពេលដែលប្រសងមានតម្រូវការចាំបាច់ណាស់មួយ manh ni lok kru leuk ampi ka saksa rian sot ka pi ka pi lok kru neu che samana sah nung keu min phiep lomba khlang a man ang min ka patibat ka lai nung ban ni pru ot bien bot sat hay mayang ko doy sa mon ton cheh vinai ka lai nung dae ta mon ton cheh chbas phong dae ba khyum som banchak ka lai muoy tiet ta haet dai bang pu ang ham ka lai nung meu teu hak doech che daich nat peik ប៉ុន្តែបើយើងសិក្សាឲ្យស្ í ជ្រៅគឺដើម្បីបង្កើនភាពសាមគ្គីគ្នាឲ្យសងនិងសងនឹងចេះសាមគ្គីគ្នាកុំចោលគ្នាមានរឿងជាឧទាហរណ៍មួយពតៈកតៈតេសធរៈលោកមានបាបកម្មលោកសំឡាប់សัตว์ពីមុនមកអីចឹងទៅដល់ពេលកម្មនឹងវាឲ្យផលបន្តិចលោកធ្លាប់ធ្វើទានច្រើនជាមួយព្រះអរហន្តមកនេះឯងលោកត្រូវសម្រេចជាព្រះអរហន្តប៉ុន្តែបាបកម្មរបស់លោកសំឡាប់សัตว์ចឹងលោកមានអាពាតលោកឈឺលោហតដល់ពួងបាយពួងបាយតុក បែកលហូតដល់បែកដល់ឆ្អឹងទៀតងឹបត្នោអរុយឯងស្អុយពេញនឹងដូចសាកសពចឹងចឹងពិខកសពពិខកសងរត់ចោលលោកទាំងអស់ហើយលោកនៅសឹងម្នាក់ឯងចឹងទៅបាត់អស់ព្រះអង្គត្រង់ជ្រៀបព្រះអង្គមុនត្មើខ្លួនឯងហើយអណនតាំងតាំងតាំងជាមួយព្រះអង្គឃើញព្រះអង្គទៅលឺទៅអីអីឯងអណនថាព្រះអង្គគង់សៀងចាស់ទុកឲ្យខ្ញុំព្រះអង្គចឹងព្រះអង្គខាងតែប្រាប់អណនអ្នកចូលយកជីវរដែលប្លែកដោយខ្ទួរតែឈាមនឹងទៅបោកឲ្យជ្រះ ហើយយកមកអោជលក់ទឹកក្តៅឧណ្ណៗយកមកជូតរបោះអីអីចឹងទៅអណនក៏ធ្វើតាមចឹងទៅដល់ពេលព្រះអង្គធ្វើចឹងពិខុក៏ជុំគ្នាមកជួយសស្រៈស្រាមចឹងទៅរួចទៅបានលោកលุกငើបឲ្យរួចទេតែលោកនៅដឹងទាំងអស់តែចឹងបានព្រះអង្គសំដែងគៀថាមួយបុយលពោធិកតពោធិកតតេសធរនឹងបុធរនឹងឈ្មោះតេសៈប៉ុន្តែពោធិកត កតៈនឹងគឺអតៈកន្លែងនឹងតេសទ្ធេដែលមានខ្លួនស្អុយផែតែអញ្ចឹងតាមពិតលោកឈ្មោះតេសៈទេប៉ិនដល់ពេលលោកមានខ្លួនស្អុយខ្លាំងពេកគេហៅអឺតេសៈស្អុយតេសៈស្អុយហ្នឹងអញ្ចឹងបែនយើងហៅថាពុទ្ធកតៈតេសធរៈលោកប៉្អងសំដែងជាថានឹងដែលវិខខសាមណេរលោកទៅបាំងស្គ ol ឯណាក៏សូត្រថាអជិរੰវទិយ៉ាងកាយោយើងជាគិតហើមផ្សេងតាមពិតជាធុឲ្យយើងពិចារណារឿងកាយទេបាទ កាយនេះមិននៅយូរប្រហែលឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគឺបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីរោវិយោគ្មានទេសំដីនឹងដើម្បីក៏អោយពុតិកតតទេសធរឹងអาลัยជាមួយរាងកាយនឹងវាតែអ៊ីចឹងតែអ៊ីចឹងទេតែវាបែកហើយវាទៅជារបបអ៊ីចឹងហើយលោកក៏សម្ដែងព្រះរហ័នទៅមានរឿងច្រើនទេប៉ុន្តែចំណុចពិសេសមួយដែលខ្ញុំថាការដែលព្រះអង្គដាច់ណាត់រឿងនឹងគឺដើម្បីបង្កើនភាពសាមគ្គីហើយនឹងការយកចិត្តទុកដាក់នឹង បងសួរសូធាមណិលភិក្ខុទាំងឡាយចុះបើតថាគតតថាគតនឹងប្រហងហើយខ្លួនឯងបើតថាគតមានជំងឺដូចពុទ្ធពតៈតេសធរៈនេះតើអ្នកទាំងឡាយនឹងរត់ចោលតថាគតអញ្ចឹងដែរទេថាអត់ទេព្រះអត់ទេខ្ញុំព្រះអង្គនឹងនៅមើថែអញ្ចឹងចូលចាំណាស់ភិក្ខុទាំងឡាយបើមានភិក្ខុណាមួយឈ្មោះនៅក្នុងសាសនានេះ ហើយអ្នកយកចិត្តទុកដាក់មើលថែគ្នាអ្នកហាក់ដូចជាបានបំរើតថាគតផ្ទាល់ដែរឃើញទេអញ្ចឹងអ្នកបួសច្រើននៅជាមួយគ្នាច្រើនបើសិនជាមានភាពសាមគ្គីគ្នាមើលថែគ្នាសូម្បីតែចាំបាច់អីលោកឈ្មោះខ្លួនឯងទៅប្រកាសអូជំនួយខ្លួនឯងរួមម្អងម្អងលោកមានបរិស័ទរៀងខ្លួនឯងហើយបើភិក្ខុទៅរួចដើម្បីភិក្ខុដីបងអត់ហាមិឧទាហរណ៍ឥឡូវលោកឈ្មោះធ្ងន់ត្រូវវេកកាត់ ខ្លួនឯងអត់ទៅប្រកាសសុំគេបានទេប៉ុន្តែមិត្តភក្តិលោកស័ក្តិព្រឹទ្ធមាចារ្យអាចប្រកាសបានអាចប្រាប់បានទៅសុំគេក៏បានដែរគុំឲ្យទៅសុំដើម្បីខ្លួនឯងឃើញល្អគឺដើម្បីបង្ហាញនៅការយកចិត្តទុកដាក់ពីគ្នានឹងគ្នាឲ្យគុំចាត់បង្ខអាភិបកំណាញ់ជាប់ស្អិតនឹងខ្លួនឯងឲ្យនឹងភិបចំណែនក្នុងខ្លួនឲ្យរៀនធ្វើប្រយោជន៍ដល់គ្នាជួយគ្នាទៅវិញទៅមកក្នុងសហគមន៍វាអញ្ចឹង វិញរឿងល្អមែនតេនដល់ពេលយើងមើអត្តន័យមែនតេនយើងស្ដាប់តែមកភ្លឹតអីកុលតឹងម្ល៉េះតឹងម្ល៉េះថាអត់តឹងឯងធ្វើតាមងធូល្ហែងធ្វើឲ្យអ្នកឈឺនឹងមានភាពកក់ក្ដៅពេលដែលឈឺមនុស្សជំនាញខ្លួនមិត្តភក្តិជំនាញខ្លួនយកចិត្តទុកដាក់គំព្រួយទុកឲ្យខ្ញុំកណ្ណាអីចេះចេះអាផ្លូវចិត្តនឹងធូបាត់ហើយចា៎ឃើញទេដូចរឿងកថានិនសុំខ្លួនអាចបានតែសុំឲ្យគេបានរឿងអីរឿងហ្នឹងរឿង រឿងបារិនមនុស្សឲ្យលះប្រយោជន៍ខ្លួនឯងដើម្បីអ្នកនៅជុំវិញខ្លួនឯងទៅវិញទៅមកអញ្ចឹងបានខ្ញុំចេះតាអណោយអធំឃើញលោកអាពាតអញ្ចឹងទៅជួយផងមានណាជួយទេអញ្ចឹងវាបញ្ជាក់យ៉ាងច្បាស់ណាស់ថាអ្នកប្រម្ានអង្គនៅជុំវិញនឹងបានគិតគូលោកឯងអត់ទេអូឬក៏ប្រសងនៅក្នុងវត្តជាមួយគ្នាបានគិតគូលោកឲ្យអស់ពីសមត្ថភាពឯងអត់ទេអញ្ចឹងណាហ្នឹងនេះនេះជាចំណុចល្អមែនទែនដែលព្រះអង្គថា នរណាមកពាក្យព្រះអង្គថានរណាបានមើថែពិខុមានអាពាតឈ្មោះថាបានមើតថាគត់ដោយផ្ទាល់ឯងវៀបអានេះដូចដូចឪពុកផ្ដាំឲ្យមើកូនអញ្ចឹងហ៎បើកូនខ្ញុំឈឺជួយមើកូនខ្ញុំមកដូចមើខ្ញុំចាមើខ្ញុំអញ្ចឹងព្រោះបានបំពេញចិត្តខ្ញុំនឹងប្រតិ័យរបស់ព្រះអង្គល្អឡ្អចាល្អមែនតែនចា អឹមខ្ញុំយកច្បាស់ហើយកាលនេះទៅស្ដាប់ទៅពិតជាស្រាមែនមិនមិនតាំងតែងដូចជាអវ័យយើងបានគិតពីខាងដើមទេដោយសារព្រះអង្គគិតឆ្ងាយព្រះអង្គតាំងតើដាក់វិន័យមកមានហាត់មានផលបើក៏តថាយើងទាំងអស់គ្នានេះនៅការនៅមានការសិក្សាមានកម្រិត ហើយកូនមន្តទាំងមានការវិនិច្ឆ័យគ្នាឲ្យយល់ពីប្រតិ័យរបស់ព្រះអង្គច្បាស់អញ្ចឹងទៅយើងក៏គិតតាមបញ្ញាកម្រិតបញ្ញារបស់ខ្លួនឯងហើយក៏យកច្រឡំនៅអត្តន័យនៃប្រពៃណីរបស់ព្រះអង្គបានដាក់មកនេះអញ្ចឹងនៅក្នុងត្រង់ចំណុចនេះយើងឃើញអំពីការអនុវត្តក្នុងសង្គមមិនមែនតែក្នុងវិន័យនៅក្នុងសង្គមសងទេបើសិនជាអ្នកទាំងអស់គ្នានៅក្នុងសហគមន៍នេះមានការគិតគូរគ្នាយកវិន័យរបស់ព្រះអង្គមួយនេះមកអនុវត្តប្រុសកន្លែងនេះយើងអនុវត្តបានតែ អតីតត៉ាយើងរស់នៅជុំគ្នាមានគ្នាច្រើនពី៣ឆ្នាំម្នាក់ទៀតឈឺម្នាក់ទៀតពី៣ឆ្នាំទៀតគឺពងងៃកន្តាយតែយើងមានអារម្មណ៍បែបណាស់ដែរដំបូងគេឆ្នាំ បាជឿចិត្តកណ្ដាលទៅពេលរ្តីឬក៏នៅពេលទីស្ងាត់ឆ្ងាយมันអាចទៅរកសេវាសង្គ្រោះបន្ទាន់បានណាគ្នាពីបាញ៉ាប៉ុណ្ណឹងគ្រាន់តែការយកចិត្តទុកដាក់ក៏អាចជួយសង្គ្រោះឲ្យអ្នកជំងឺនឹងបានធូរស្បើយមួយកម្រិតរួចទៅហើយនៅត្រង់ចំណុចនេះយើងបានអនុវត្តខ្លះយើងមិនទាន់បានអនុវត្តខ្លះនៅត្រង់សហគមន៍ដែលមានការរួបរុំសាមគ្គីខ្ញុំជឿជាក់ថាគេបានយកវិន័យមួយនេះមកអនុវត្តរួចទៅហើយប្រគេគិតខ្វាយខ្វល់ពីអ្នកនៅក្នុងវិញគេបានគិតខ្វាយខ្វល់ពីសមាជិកនៅក្នុងសហគមន៍គេ បន្តែចំណែកឯសហគមន៍ដែរអត់តន់ដែរបានមានសាមគ្គីនៅត្រង់កន្លែងនេះវាធ្វើឲ្យមានរឿងច្រើណាឲ្យឃើញថាអត់មានសាមគ្គីគ្នាអញ្ចឹងណាអញ្ចឹងខ្ញុំឃើញថាសម្រាប់ការតិចជែករបស់យើងនៅថ្ងៃសាលហប៊ូជៀននេះគឺវាមានអត្តន័យបែបនេះហើយនេះក៏ខ្ញុំបានលើកទីមួយដែរដែលខ្ញុំបានយល់អត្តន័យបានច្បាស់អាលោកគ្រូបានបញ្ជាក់ដែរនៅពេលដែលលោកគ្រូបានបកស្រាវអំបាញ់មិញនេះ នៅក្នុងនាមជាពុទ្ធបរិស័ទមិនមែនទឹកថាតោះតើយើងត្រូវទៅទៅវត្តនៅក្នុងថ្ងៃឧសាសលហៈបូជាឬក៏អ្នកដែលតែងតែមានតំណែងតំណងຈັດស្និទ្ធជាមួយប្រសងឬក៏វត្តអារាមទើបតែជាអ្នកដែលខ្វាយខ្វល់នៅក្នុងបញ្ហានេះក៏មិនមែនដែរពីព្រោះយើងទាំងអស់គ្នានៅក្នុងបរិជាណាចកកម្ពុជាឬក៏ចេញពីបរិជាណាចកកម្ពុជាគឺនៅមានតានៅមានសេចក្តីខ្មែរហើយយើងបានទទួលស្គាល់ថាប្រពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋយើងដូច្នេះការចូលរួមចំណាយដោយអ្នកទាំងអស់គ្នាបានបង្អោនកាយដូច ទីចាំចិត្តឬក៏អាចថានៅក្នុងថ្ងៃនេះរដ្ឋសាសិលមួយថ្ងៃក៏ជាការជួបរួមចំណាយដ៏សំខាន់ហើយរឿងដែលសំខាន់សម្រាប់សរទ័ពយុវជនរបស់យើងគឺការសិក្សាឆ្វេងយល់ឲ្យបានយល់ពីអបិន័យមិនមែនសង្គមរំពឹងទៅវត្តអារាមឬក៏ទៅកន្លែងប្រពៃពិធីដោយគិតថា បាយបង្គំទៅជួបរួមហើយក៏បានបនដែលយើងអត់ត្មើឃើញថាតើវាអត្តន័យនៃបននោះបែបណាទីបងអ្នកទាំងអស់គ្នាជាយុវជនដែលខ្ញុំផ្ញើសារទៅបងប្អូនយុវជនច្រើនជាងគេគឺថាអ្នកទាំងអស់គ្នាតែងតាជាវ័យមួយឆ្លាត់វ័យវ័យមួយដសកម្មវ័យមួយដែលចូលចិត្តស្វែងយល់ ចូលចិត្តឆ្ងល់អញ្ចឹងចំណុចនេះក៏សង្ឃឹមថាបងប្អូនទាំងអស់គ្នាបានយល់ច្បាស់ហើយក៏ធ្វើដំណើរទៅកាន់វត្តអារាមឬក៏ចូលរួមពិធីនៅក្នុងថ្ងៃអសាឡហបុជានឹងដោយបញ្ញាដោយយល់អំពីអត្តន័យនៅក្នុងថ្ងៃនេះបានច្បាស់លាស់ជាជាងការស្រមៃអ្នកឃើញថាទៅដើម្បីតាមទទួលបានបុណកុសលដែលអ្នកទាំងអស់គ្នាមិនត້ອງទាំងយល់ថាតាអ வை ទៅដែលជាបុណកុសលពិតប្រកបអញ្ចឹងចាំបញ្ជាក់ថាបងប្អូនទាំងអស់គ្នាចូលរួមចំណាយនៃការឆ្វេងយល់អំពីបុណអសាឡហបុជា ហើយសិក្សាឲ្យបានច្បាស់ល្អនោះនោះក៏ជាចំណៃបនដល់ប្របៃណាស់ហើយអ្នកដែលជាអតិពលទៅទូបានបនមុនគេនោះគឺខ្លួនរបស់អ្នកទាំងអស់គ្នាប្រយុទ្ធអ្នកទាំងអស់គ្នាយល់អត្តន័យច្បាស់ថាថ្ងៃនេះជាថ្ងៃអ្វីមានអត្តន័យបែបណាហើយហេតុអ្វីបានវាសំខាន់ខ្លាំងម្ល៉េះសម្រាប់ប្រពុទ្ធសាសនានិងសម្រាប់យើងជាពុទ្ធបរិស័ទជាងយើងគិតថាពេលវេលារបស់យើងក៏បានច្ប란ដែរយើងបានក្បាក់ក្បាយដែរតាលោកគ្រូមានអ្វីចង់បន្ថែមនឹងបដំផ្សាយជាចង់ក្រៅចាំ បាទនាងខ្ញុំក៏មានពាក្យផ្ដាំផ្ញើទៅកាន់សហគមន៍ពុទ្ធបរិស័ទទាំងក្រុមរបស់ទាំងបពជិតផងដែរថាទីមួយខ្ញុំច្រេះថ្លាត្រេកអរអនុមោទនាឃើញការស្រស់ស្រួលគ្នានៅក្នុងសហគមន៍របស់យើងវិធីផ្សេងផ្សេងដូចជាមេអបជាវិស័កបុជាអាសាលៈបុជាហ្នឹងគឺមានវិធីឲ្យរៀបចំគ្នាតែបានប្រសើរឡើងតាមរូបភាពដែលយើងមកឃើញ ប៉ុន្តែអ្វីដែលខ្ញុំគាត់សំខល់ហើយនឹងចង់បដលជាអនុសាសន៍ខ្លះគឺសូមឲ្យបងប្អូននៅធម្មប្រតិបត្តិព្រោះនេះជាអមិសសបត្តិក៏ជាចំណែកមួយបញ្ឆាញពីទឹកចិត្តរបស់យើងជ្រះថ្លាដែរប៉ុន្តែគំឲ្យយើងជាប់ជាមួយតែនឹងអមិសសបត្តិចំណាយលុយច្រើនទៅលើផ្ការលើអីចច្រើនពេកទៅហើយកក្រឹកក្ក្រែងទៅលើក៏ជ្រួចទៅលើអីចច្រើនពេកទៅអឺហាក់ដូចជាផ្លិចពី ការសិក្សាឆ្វេងយល់អញ្ចឹងពិធីនឹងឲ្យមានចោះមិនអីទេវាការពីសិក្កេរជ្រះថ្លាប៉ុន្តែក្នុងកម្មវិធីនោះឲ្យឲ្យសម្បូរដោយធម្មទានឲ្យអ្នកដែលចូលរួមទាំងអស់នឹងយល់ពីអត្តន័យហើយមិនមែនតែអត្តន័យបុណ្យនឹងទេគឺអត្តន័យដែលយើងអាចយកមកបប្រតិបត្តិនៅក្នុងជីវិតយើងបាននៅក្នុងជីវិតបច្ចុប្បន្នព្រោះយើងមិនមានរសនៅជាមួយ2500ឆ្នាំកន្លងទៅទេគឺយើងរសនៅជាមួយនឹងជីវិតបច្ចុប្បន្ននៃឯង ដោយខ្ញុំផុសពីព្រឹកមិញអញ្ចឹងថាយើងកំពុងរស់នៅក្នុងជាមួយធောបច្ចុប្បន្នគឺឥឡូវនេះឯងអញ្ចឹងយើងត្រូវសិក្សាពីធောអវ័យដែលអាចយកមកអនុវត្តនៅក្នុងជីវិតជាក់ស្ដែងរបស់យើងបាទសូមអរគុណចា៎អញ្ចឹងយើងខ្ញុំតាំងពីនេះសូមនមស្ការក្រាបថ្វាយបង្គំលាសូមជំរាបលា